ើងដឹងថានៅកម្ពុជារបស់យើងគឺយុវជនដែលមានអាយុក្រោម 35% យើងមានរហូតដល់ប្រហែល 70% នៃប្រជាជនទូទាំងប្រទេសអញ្ចឹងនេះគឺជាសក្តានុពលមួយដែលយើងឃើញទាំងអស់គ្នាពីសម័យមុនយើងក្មេងៗបាទសូម្បីតែចុចតែលេងទូទាស់យើងអត់ចេះផងតែឥឡូវក្មេងៗទូទាស់ទេដល់2ឆ្នាំ3ឆ្នាំចេះលេង YouTube តែ4ឆ្នាំក៏ចេះស្រាវជ្រាវអំពី Space Technology មួយចំនួនតែនេះគឺជាអ្វីដែលជារំពឹងទុកថាកម្ពុជារបស់យើងមានសក្តានុពលទៅលើការបន្តដើរវិស័យជាសាស្ត្របច្ចេកវិទ្យានេះចឹងហើយយើងឃើញតែបច្ចុប្បន្នយើងឃើញតែក្មេងៗតែនិយាយរួមទៅតែគាត់មាន smartphone ប្រើគាត់ចេះប្រើប្រាស់ Facebook social media មួយចំនួនទៀតបាទរហូតដល់ TikTok ឬក៏ Instagram ឬក៏ Twitter ដែលជាចំណុចមួយដែលយើងគិតថាជាចំណុចមួយមានព្រោះដោយសារអីនៅពេលដែលគាត់ចេះប្រើ YouTube ហើយគាត់អាចស្រាវជ្រាវច្រើនណាស់បច្ចេកវិទ្យាច្រើននៅក្នុង YouTube នេះវិទ្យាសាស្ត្រជាច្រើនសិភើវិទ្យាសាស្ត្រដែលគេរសេរជាច្រើននៅក្នុង YouTube នេះតែគាត់អាចរៀនសូត្របានហើយគាត់មិនបាច់ថាយើងរី invent the wheel ទេបាទបានលើថាធ្វើកង់អាទេឡើងវិញទេកង់អាទេគេមានហើយគាត់និយាយយើងអនុវត្តបានហើយយើង transfer technology ពីប្រទេសគេទៀតតាមបច្ចេកវិទ្យាក្នុងការធ្វើ drone បាទអញ្ចឹងបានលើថាយើងមិនបាច់ទៅខំប្រឹងស្រាវជ្រាវដើម្បីធ្វើ drone ឡើងវិញបច្ចេកវិទ្យាគេមានហើយយើងយកមកធ្វើយ៉ាងម៉េចកែច្នៃឲ្យមានលក្ខណៈជាខ្មែរបើយើងសំស្របហើយមានលក្ខណៈជានវានុវត្តតាមលើថាយើងអាចចូលទៅក្នុងកម្មទីផ្សារបាននេះគឺជាផ្នែកសារមួយប្រទេសហើយការ technology សំខាន់របស់ខ្ញុំលើកឡើងអញ្ចឹង technology វាមាន pro and con តែយ៉ាងណាក៏ដោយយើងត្រូវបង្កើតជំរុញការធ្វើបច្ចេកវិទ្យានេះឲ្យមានសារៈប្រយោជន៍ហើយនឹងគុណសម្បត្តិសង្គមប្រទេសជាតិរបស់យើងសង្គមសន្តិសុខជាតិរបស់យើងសង្គមសេដ្ឋកិច្ចជាពិសេសសេដ្ឋកិច្ចព្រោះយើងឃើញនៅលើពិភពលោកនេះអត់មានអាចប្រទេសណាដែលធ្វើកសិកម្មផ្លាយជាប្រទេសដែលមានទេបាទគេយើងធ្វើស្រែប្រមាណហិកតាឯងគេលក់យន្តហោះមួយឬគេលក់ឡានមួយយើងឃើញវាមានការប្រៀបធៀបគ្រប់គ្នាតែយ៉ាងណាក៏ដោយតែខ្ញុំលើកឡើងអញ្ចឹងបានយើងជំរុញកសិកម្មរបស់យើងឲ្យទៅជាកសិកម្មដែលប្រើប្រាស់ជាកសិកម្មដែលទំនើបហើយដែលឡាយអ្វីដែលសំខាន់គឺវិស័យឧស្សាហកម្មរបស់យើងដែលត្រូវទៅជឿចូលនៅបច្ចេកវិទ្យាឲ្យបានកាន់ច្រើនដើម្បីយើងបង្កើនប្រសិទ្ធភាពឧទាហរណ៍ទេគឺកាត់ដេរគាត់កាត់ដៃមួយថ្ងៃបានកាត់បានអស់ហើយតែបើសិនជាមានម៉ាស៊ីនជួយជារ៉ូបូតជួយជាងអាចដល់30ដងឬ50ដងតែមានលក្ខណៈពិសេសខ្លួនបាទអាចនិយាយចាស់នេះជាចំណុចមួយដែលខ្ញុំគ្រាន់លើកជាឧទាហរណ៍ធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីតាមពិសេសចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69